ង់បានស្អឺអីចា service good service ទេអូបាញ់ដាក់ងងអូសាហាវណាស់ចាស្អាតណាស់កលលាំងចាអូបដល់ហើយជុកហ្នឹងក្អូបឡើងជុកI'm clean, man.